យល់យល់ហើយនេះ យល់យល់យល់ដូចអាផ្សារពេលថ្ងៃច័ន្ទដូចយ៉ាងអាផ្សារពេលថ្ងៃច័ន្ទនេះអ្នក sell នេះត្រូវព្រោះទម្រង់វាឲ្យស្របទាំងអស់តាំងពី daily មក9ម៉ោង1ម៉ោងមកស្របគ្នាទាំងអស់ស្រួលលេង អញ្ចឹងអ្វីអ្វីគឺយើងកុំ focus តែលើ time frame អញ្ចឹងដូចអ្នកនរគ្នាមើលមុននឹងយើងអ្នកនរគ្នាគិតថា time frame 1ម៉ោងឃើញមាន confirm 1 2 3 4នៅ high នេះបើយើងមើល1ម៉ោងគ្នាយើងអូបាយបានបាត់ហើយតែបើគ្នាយើងចាប់ដើមមើលទៅក្នុង4ម៉ោងមើលទៅក្នុង daily គ្នាយើងមិនឃើញថាអូកន្លែងហ្នឹងបើសិនយើង buy បើយើងសើ buy នៅ high លើហ្នឹងចុះបើសិនជា market វាបង្កើតជា structure daily bearish អញ្ចឹង high លើហ្នឹងវាមិនទៅជាកន្លែងចុងក្រោយគេដែលវាខ្ពស់ជាងគេទេវាមិនទៅជា high របស់ daily ទេអញ្ចឹងបើសិនជាយើងមើលតែ1ម៉ោងយើងអត់មើល time frame ផ្សេងស្មើនឹងយើងចោល structure structure daily គឺយើងអត់បានគិតបានបើយើងអត់បានគិតវាស្មើនឹងខុសហ្នឹងហើយយល់អត់ structure បង្កើត big low អញ្ចឹងអាពេលពេល candle នេះបិទ confirm នេះអា candle ក្រោយនេះបានជា candle ដែលយើងរងចាំ entry បិទ confirm ក្នុង candle នេះអញ្ចឹង candle ក្រោយនេះគឺយើងរងចាំ entry ហើយ entry candlestick យើងដឹងហើយថាក្នុង time frame ធំ structure របស់វាຕົក big low ឡើងទៅលេងនៅ high អានោះ structure time frame ធំយើងមើលអត់ឃើញអីទេបង្កើត low ឡើងទៅលេងនៅ high តែបើយើងសម្លឹងនៅក្នុង time frame តូចគឺយើងចាប់ដើម buy ពេលដែលយើងឃើញថា time frame ធំមាន buyer ចូលមកហើយអញ្ចឹងយើងឡងចាំលេងលេង direction bullish គឺយើងចាប់ដើមទៅមើលនៅក្នុង time frame តូច5នាទីអីចឹងទៅ5នាទីគេឡើងមកអីគេនេះឡើងមកដល់ high នេះដល់ហើយចុះមកវិញលេងនៅលេងនៅ body គេ body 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 low ហ្នឹងប្រវែងហ្នឹងចុះចូលខ្ញុំដាក់សូមើលអញ្ចឹងអានេះបានន័យថា candle ចាស់នេះឡើងដល់ high នេះ high អានេះវាចាប់ដើមຕົក wick high អញ្ចឹងទីផ្សារបានធ្លាក់មកវិញຕົកត្រឹម wick high ហ្នឹងហើយប្រកបណាពេលដែលធ្លាក់មកទៅត្រឹមហ្នឹងប្រកបជាមានអីមានតម្លៃ FVG នៅក្នុង time frame ទូចហ្នឹងទប់ direction ដើម្បីឲ្យវាធ្លាក់មកត្រឹមហ្នឹងដើម្បីបង្កើតទៅជា wick high candle នេះអញ្ចឹងបើយើងមើលក្នុង time frame ទូចពេលដែលវាឡើងមកនេះក្នុង time frame ទូចប្រកបជាមានតំបន់ទប់តម្លៃឯងអាចមាន FVG មានជា breaker មានជាអីនៅក្នុងហ្នឹងទប់តម្លៃ level 1 level 2អីចឹងទៅពេលដែលវាទប់តម្លៃគឺយើងរងចាំលេងហើយពេលដែលវាទប់តម្លៃទុក wick high យ៉ាងឡើយហ្នឹងអញ្ចឹង wick high ទៅត្រង់ FVG ទី1ដល់ពេលវាបង្កើត candle ថ្មីមិនវាត្រូវបង្កើត candle ថ្មីដល់បង្កើត candle ថ្មី FVG ទី1ទុកបានម្ដងឡើងបន្តិចវាចេញក្នុង FVG break FVG នឹងផ្ដាច់ហេតុអីបានវាត្រូវ break ផ្ដាច់ចង់មកយក FVG level 2ហេតុអីបានត្រូវ break ផ្ដាច់កន្លែងហ្នឹងដោយសារតែ candle ថ្មីនេះវាត្រូវទុក wick low អញ្ចឹងនៅក្នុង time frame តូចកន្លែង FVG ហ្នឹងគឺជាកន្លែងដែលយើងរងស្រាំវា rejection នៅក្នុង time frame តូចបាននៅក្នុង time frame តូចចាប់ដើមសូ rejection បែបនេះឲ្យយើងឃើញទៀតអានេះ rejection ក្នុង time frame ធំក្នុង key level ធំពេលដែលវា confirm key level ហ្នឹង work ហើយបានយើងនៅក្នុង time frame តូចឃើញអានេះកើតឡើងម្ដងទៀតប៉ុន្តែវាកើតឡើងនៅក្នុង time frame តូចអញ្ចឹងអា time frame តូចហ្នឹងវាមកទៅក្នុង FVG ក្នុង breaker អីហ្នឹងពេលដែលវាទៅទៅហើយយើងត្រូវមើលលក្ខខណ្ឌ sweep លក្ខខណ្ឌ break នៅក្នុង FVG time frame តូចនឹងម្ដងទៀតដើម្បី confirm entry ដាក់ SL បាន SL ខ្លីអញ្ចឹងពេលនោះទីផ្សារនឹងចាប់ដើមបង្កើត rejection នៅក្នុង FVG ឬក៏ breaker ហ្នឹងឲ្យយើងចូល buy បានពេលដែលគ្នាយើងចូល buy direction ឡើងទៅវិញទៅ break high បង្កើតទៅជាឆូតនៅក្នុង time frame តូចឬក៏យើងហៅថា market analysis ពេលមាន market analysis វាអាចនឹង reject ម្ដងទៀតចូលតម្លៃនឹងដែរបន្ត direction ឡើងទៅជា break of structure អញ្ចឹងកន្លែងណាខ្លះជា market analysis បើយើងចេះអាន candlestick យើងយល់ពី structure របស់ time frame ធំគឺយើង entry នៅ low នេះបើយើងអត់យល់ទេយើង entry នៅពេលដែលវាទៅជា market analysis នៅកន្លែងនេះ MSS នឹងវាឈរនៅកន្លែងនេះបាទយើង entry នៅនេះពេលខ្លះផ្សារអត់ចង់មកយក MSS ឬ FVG ទៅនេះទេតែបើយើងយល់ពី structure candle យល់ពីរង time frame យើង entry បាននៅ low នេះវិញអញ្ចឹងហេតុអីបានយើងរងចាំ entry ក្នុង time frame តូចមើល rejection មើលអីដូចក្នុង time frame ធំចឹង time frame ធំបង្កើតអានេះម្ដងរងចាំលេងនៅអានេះពេលដែលយើងរងចាំលេងគឺយើងទៅមើលអាតូចនេះដើម្បី entry នេះហេតុផល1 2 3គឺមានទាំងអស់ឡើងមក high នេះដើម្បីទុក wick high អានេះចុះមកនេះបិទ body ទៅនេះចុះមកផ្សារបិទនៅនេះដែរ មាន FVG មានអីទុកដើម្បីបិទបិទ high អាទី1នៅហ្នឹងបើកមកថ្មីចុះមកផ្ដាច់តម្លៃ FVG នឹងម្ដងទៀតចុះមកយក FVG level ទី2ដើម្បីទុក weak low អា candle ថ្មីពេលវាគ្រប់ structure ទុក weak low ហើយផ្សារមកមិនឡើងវិញដើម្បីបង្កើតដូចជា candle strong direction មួយអា buyer ចាស់ bullish 4ម៉ោងអីនេះអញ្ចឹងតែបើយើងលេខ entry កន្លែងនេះទៅមិនងាយទៅណាទេ។